ព្រះធម្មាលង្ការមុនីច័ន្ទសុជនដែលគ្រូចតិកាវត្តប្រាសាទស្រះកណ្ដាខ្ចាស់បាននិមន្តចូលរួមប្រតិស្ថានព្រះពោធិព្រឹក្សនៅវត្តព្រះពុទ្ធមេត្តាក្រុងហូមស្ទេតរដ្ឋហ្វ្លរីដាសហរដ្ឋអាមេរិក លោកអ្នកសប្បុរសជាទីមេត្រីចាប់ពីថ្ងៃសុក្រ9រោចខែជេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី4ខែមិថុនាឆ្នាំ2026ព្រះធម្មាលង្ការមុនីច័ន្ទសុជនដែលគ្រូចតិកាវត្តប្រាសាទស្រះកណ្ដាខ្ចាស់បាននិមន្តចូលរួមប្រតិស្ថានព្រះពោធិព្រឹក្សនៅវត្តព្រះពុទ្ធមេត្តាក្រុងហូមស្ទេតរដ្ឋហ្វ្លរីដាសហរដ្ឋអាមេរិកដើម្បីទុកឲ្យពុទ្ធបរិស័ទក្នុងទីនោះធ្វើសក្ការបូជា ក្នុងនោះពុទ្ធបរិស័ទនៅក្នុងទីនោះផ្ទាល់ក៏មានសេចក្តីជ្រះថ្លាបានចូលរួមប្រគេនភេសជ្ជៈនិងចូលរួមទ្រទ្រង់បច្ច័យ4ដល់ព្រះសង្ឃក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ឃុំបោះស្បូវស្រុកប្រណេប្រះខេត្តបន្ទាយមានជ័យគួររំលឹកផងដែរថាតាមគម្ពីរពុទ្ធសាសនាចេតិយគឺបានបែងចែកចេញជា4ហើយព្រះពោធិព្រឹក្សលោករាប់ចូលជាបរិភោគចេតិយរូបបរិភោគចេតិយគឺជាវត្ថុស្ថានដែលសាងឡើងដើម្បីតម្កល់វត្ថុប្រើប្រាស់
ព្រះអង្គបរិនិព្វានទៅដូចជាសង្វេយនិយដ្ឋាន4កន្លែងគឺឧទ្យានលុម្ពិនីចេតិយកន្លែងដែលព្រះអង្គប្រសូតឧរវេលាសេនានិគមពុទ្ធគយាគឺជាកន្លែងដែលព្រះពុទ្រត្រាស់ដឹងបរិអិសេតនៈមគ្គទេយវ័នជាកន្លែងដែលព្រះអង្គសម្ដែងបឋមទេសនាក្រុងកុសិនារាគឺជាកន្លែងដែលព្រះពុទ្ធអង្គទ្រង់បរិនិព្វាន ដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការេមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់ នឹងចូលរួមចាក់ដី1,500,000ស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀតឡើយសុខោពញ្ញសៈឧជាយោការសន្សំបុណ្យរំលែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ